ជំរាបសួរសួស្តីបងប្អូននៅក្នុង TikTok របស់គ្នាព្រលឹមឡើងថ្ងៃសុក្រនៅស្រុកខ្មែរខ្ញុំមកដល់អាមេរិកវិញហើយណាបងប្អូនខ្ញុំអត់ដែរអនឡាញក្នុង TikTok សោះពិសេសពីទៅដល់ស្រុកខ្មែរគឺថារវល់ខ្លាំងពេករវល់នៅក្នុង Facebook YouTube ទៅអត់មានពេល live ជួបបងប្អូននៅក្នុង TikTok តទេសោះឥឡូវមកដល់អាមេរិកវិញបាត់ឥឡូវមកនេះយប់ម៉ោង10ជាង7ម៉ោង11យប់ហើយយ៉ាខ្ញុំនៅក្រោយផ្ទះយ៉ានេះនៅក្រោយផ្ទះអង្គុយញ៉ាំបាយញ៉ាំអីលេងអត់តន់គេងទេប៉ុន្តែនៅឃើញក៏ live ជួបបងប្អូនបន្តិចទៅនៅក្នុង TikTok ដោយសារខ្ញុំនៅស្រុកខ្មែរអត់បានជួបបងប្អូន live តទេសោះបានរផុសវីដេអូមួយមួយមួយចំនួននឹងឯងក៏ពិតវីដេអូច្រើនណាប៉ុន្តែអត់បានផុសណាឥឡូវមកដល់អាមេរិកវិញបានមានពេល edit វីដេអូតែវីដេអូគ្រាន់តែផុសពីក្នុង Facebook ហើយនិង YouTube នឹងផុសទៅណាមអស់យ៉ាប៉ុន្តែចិន្តាខ្ញុំនេះរវល់មហារវល់ហួសបងអូននៅស្រុកខ្មែរអ្នកណាបានឃើញខ្ញុំខ្លះពេលដែលខ្ញុំទៅដល់ស្រុកខ្មែរបានជួបខ្ញុំនៅតាមផ្សារនៅតាមពេលខ្ញុំទៅដើរលេងនៅសៀមរាបទៅអីមានបានអ្នកណាឃើញខ្ញុំមេខាងក្រៅហើយខ្ញុំមិនបាច់ទេអត់ដែលបាន live សោះពេលទៅស្រុកខ្មែរអឡាយក្នុង TikTok ទៅមកវាអាមេរិកវិញហើយបន្លាយលើដូចឈួតអញ្ចឹងហ្នឹងហើយនេះឯងខ្ញុំអង្គុយញ៉ាំមីយ៉ាញ៉ាំអីលេងនៅខាងក្រៅផ្ទះនេះឡើងលងឹតហើយចាប៉ុន្តែភ្លើងភំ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 ហ្នឹងគឺនៅក្រោយផ្ទះខ្ញុំហ្នឹងឯងចានៅក្រោយផ្ទះហើយញ៉ាំមីយ៉ាហេនីកិនមើលអត់មេឃរហ្វ្លៀងតែអត់ភ្លៀងហើយនៅនេះមហាអាតជាគួសំឥឡូវថ្មនេះប្រហែលជា22ដឺក្រេហើយនៅស្រុកខ្មែរយើងថាក្តៅសិត41 40 38 39 40 41ដឺក្រេមែនទេសួស្តី friend ទាំងអស់គ្នានៅក្នុង TikTok អ្នកខ្ញុំអត់ខ្ញុំទៅដើរលេងអត់ជួបបងប្អូននេះហ៎មានអ្នកណាជួបខ្ញុំនៅសៀមរាបមានអ្នកណាជួបខ្ញុំនៅកំពង់សោមមានអ្នកណាជួបខ្ញុំភ្នំពេញខ្លះផ្សាររាត្រីហ៎បងប្អូនពពរត់ TikTok ហ៎គាត់ថាពេលគាត់នេះគាត់បានមើលខ្ញុំនៅក្នុង TikTok នៅផ្សាររាត្រីហ៎រួចហើយក៏បងប្អូនមួយចំនួនថាបានមើលខ្ញុំនៅក្នុង YouTube ហើយនឹងនៅក្នុង Facebook ឥឡូវតោះចូលទៅក្នុងផ្ទះខ្ញុំរៀងល្ងឹតតិចឲ្យបងប្អូនមើលខ្ញុំនៅខាងក្នុងចាំមកអពែកនេះគាត់យកឆ្នាំងសាកតាមក្រោយយកប៊ីយ៉ាឲ្យទឹកទៅសុំតោះបងប្អូនដៃ2ដៃ3ដល់ក្រៅផ្ទះហ្នឹងអាតិចតិចអូវមកនេះអាកាសធាតុល្អជាងនៅពេញនៅស្រុកខ្មែរចានៅស្រុកខ្មែរយើងក្តៅអាក្តៅឥឡូវនៅតែក្តៅ Baby I get lie កាមេរ៉ាខ្ញុំនេះអាកាមេរ៉ាទៅមុខ Can wear camera go in the front baby អូ go in the front yeah I mean it នេះកាមេរ៉ាI can selfie and which one it's not work. I cannot find the camera. Go in back camera. Nobody's on now. You live? Yeah, I'm live. No, nobody's on. Nobody on? No. So you can see how many people's on right here. I'm living right now. Yeah, somebody here. See it? Yeah, but it's not showing...Well, they joined. Yeah. They joined? Flip camera. They don't show. But they're not showing. They got to show hearts. They got to send hearts. They're not sending no hearts or nothing. Like they? No, they will send hearts. Let me see if I can see you on there. And where? Where is your camera, baby?Over there, I see. You gotta learn how to do it, yeah. Right, right here, flip camera. Yeah. Okay. But you can see how many people's in your room, but you have it... See, they joined, but it's not showing. It could be the internet. The internet's not... No, it's not internet. It has to be Because I'm not set up. I don't know how to lie.My man TikTok, ខ្ញុំអត់សូវមាន experience ដោយសារខ្ញុំអត់ដែរសូវ live ទេបងប្អូនចា៎ដល់ពេលខ្ញុំអត់ដែរសូវ live អញ្ចឹងណាខ្ញុំ live ទៅអត់សូវត្រូវទេអត់ដឹងជាស្អីទេអញ្ចឹងណា
hay TikTok ខ្ញុំអត់ក៏វាគ្រប់ចំនួនហើយខ្ញុំអត់តន់ set up រលុយទៀតមិនដឹងវានៅជាប់អីហើយអត់ចេះអត់ចេះដកវាឡើងមើលបងប្អូនឃើញ TikTok ខ្ញុំឡើងប្រមាណ 18.k ណអ្នក follower ហើយមើលគ្រប់ view ហើយតែខ្ញុំលវលអត់តន់មានពេលមក set up ហ៎ហើយចូលទៅកន្លែង set up ហ្នឹងក៏គេដូចនៅជាប់អីហ៎មិនតន់គ្រប់គោលការណ៍ហើយប៉ុន្តែ set up apply ហូរលុយ apply ទៅដូចអត់តន់ធ្វើមិនតែអត់អីលុយចាំក្រោយសំខាន់ជួបបងប្អូនសិនណា Henneken កុំឲ្យគេឃើញអឺបងប្អូននេះឯងនៅក្នុងបន្ទប់ខ្ញុំធ្វើការបន្ទប់វីតាមីនណានេះនៅអាមេរិកណាមែននៅស្រុកខ្មែរពួកយតុងណា Baby anything with like beerYou can. They can block you. Mm, yeah, yeah. I just a little bit. I'm not sure. Don't say. No. Really? Not with that. No. Okay. Now, Beagle's better. Yeah, I don't show. TikTok, ฉบับไม่ต้องรังเชียง Facebook ใช่ไง Yeah. Okay. แล้วต่อเมื่อนี่ Do you hear me?I want to put the camera stand. បងប្អូនណាខ្លះឃើញខ្ញុំពេលខ្ញុំទៅស្រុកខ្មែរមានហៅខ្ញុំដែរហាឆ្លើយមកមើលជាភាសា friend អូនអូនម្នាក់ម្នាក់បានឆាតមកបងហើយ message មកបណ្ដាយបងសុំទោសណាដោយសារបងអត់បានពេលឆ្លើយ message ទេឆានបងច្រើនគ្នាឲ្យបេះដូងច្រើនគ្នាក្នុងវីដេអូមួយមួយបណ្ដាអធិស្ឋានមែនទេដោយសារបងចម្ដារលវលអស់ page 3 Facebook 3ចា YouTube មួយទៀតហើយ Telegram បង2ទៀតហ្នឹងហើយអញ្ចឹងឆាតភ្ញៀវច្រើនពេកអញ្ចឹងអត់ដែរបាននិយាយលេង friend ក្នុង TikTok ទេអត់ដែរបានសោះហ្មងសុំទោសណាលើចូលឡើងមកដល់អាមេរិកវិញហើយOh, maybe. What's that? The better got brain. Got brain from lie. Look you are. Look you are. Now, I'm not with junk. I go inside the room. I'm born. Got that. Mơ nhóm này. The bad thing that lên TikTok là nhóm bèo bằng bồn.No, just, you just, once you get to the algorithm, because now people, you got a lot of people, it's going to start. Yeah, when I'm live, everybody, they see me. I was old, when I'm live, I'm live, and I'm live, I'm live, and I'm live, and I'm live. I'm live, so I'm live, so I'm live, so I'm live, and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  I'm live.លោកជាងគេលក់វីតាមីនលក់វីតាមីនឡើង2ខែក៏បានដើរលេងណាដល់ពេលជិះបានដើរលេងខែ4តាដល់ខែ4យកផ្ដាំដើរលេងដើរលេងព្រីព្រោះឡើងគ្មានពេលចូលផ្ទះទេដើរលេងឡើងខ្មៅសាច់អស់ហើយទៅសៀមរាបមកទឹកទៅកោះ2ថ្ងៃទៅកំពង់សោមហើយនៅក្នុងពេញទៅកពតទៅកំពង់ស្ពឺដើរលេងចូលឆ្នាំបាច់ទឹកបាច់អីបងប្អូនឃើញលៀមម្សៅលៀមអីហ៎យ៉េខ្ញុំអធិស្ឋានបងប្អូនមួយចំនួនតែទាំងប្រុសទាំងស្រីទាំងបងប្អូនអីក៏ដោយដែលឆាតមកខ្ញុំតាម inbox TikTok ហ្នឹងគឺចន្ទាដែលបានឆ្លើយហីគំថាចន្ទាឆ្លើយគំថាចន្ទាអត់តបអីហ្មងនេះចង់តបណាស់ប៉ុន្តែច្រើនអ្នកហីខ្ញុំធ្វើការម្នាក់ឯងខ្ញុំធ្វើអស់ទេបងប្អូនមួយថ្ងៃម្ដងអាមេរិកក៏ដោយណាម៉ោង1ម៉ោង2យប់អត់បានគេនៅកាត់តវីដេអូផុសក្នុង YouTube ក្នុង Facebook នៅអីច្រើនទៀតណារឿងការងារអ្នករស់ online ឡវល់ចឹងណាហើយវាបានឃើញវីដេអូខ្ញុំផ្ទុះនៅក្នុង airport ឯងពលានយន្តហោះពូយតងឯងវាណាបានឃើញខ្លះយេផ្ទុះឲ្យអ្នកអំពេញនឹងអ្នកណាគេជេរខ្ញុំថាសិខ្ញុំនឹងអីគេខ្មែរភ្លេចកំណើតអីណាក៏ប៉ិតគ្រាន់តែចង់រិះគន់កែលម្អឲ្យបានធ្វើការងារនឹងវាលឿនលះលហូនកុំឲ្យភ្ញៀវទាស់ចិត្តសម្បែងយើងខ្មែរដូចគ្នាទៅទាស់ចិត្តប៉ុណ្ណឹងចុងរំបរទេគេទាស់ចិត្តប៉ុណ្ណាហ្នឹងហើយហើយអញ្ចឹងធ្វើឲ្យខ្ញុំអត់សប្បាយចិត្តទេថ្ងៃឡើងពលានហ្នឹងធ្វើឲ្យខ្ញុំសប្បាយចិត្តហ្មងអញ្ចឹងណាតំងជួអត់ទៅមុខទេគឺអញ្ចឹងហ្នឹងបានខ្ញុំឡាយហើយនៅក្នុង TikTok នេះណាគេស្អប់ខ្ញុំខ្លះជេរខ្ញុំខ្លះហ្នឹងហើយ
អត់អីទេជេកជេឲ្យខ្ញុំត្រៀមខ្លួនណាត្រៀមខ្លួនព្រោះអ្វីដែលខ្ញុំយល់ឃើញថារឿងមិនល្អខ្ញុំចង់រិះគន់ខ្លះខ្ញុំរិះគន់ណាយមិនបាច់ណាមកខាត់ខ្ញុំទេណាហ្នឹងហើយអរគុណច្រើនអឺយេយីវិថាសុកយើងចូលចិត្តលេង TikTok សវើណា Maybe in the Cambodia a lot of people stay in the TikTok a lot the same American too ចាតោះឥឡូវយើងទៅមើលខាងក្នុងបន្តិចណាទៅមើលវីតាមីនរបស់ខ្ញុំបន្តិចទៅហើយបើបងប្អូនណាត្រូវការវីតាមីនអីចាអាចនេះបានកំងខ្ញុំពីអាមេរិកនេះទៅបានណាហើយខ្ញុំមាននៅក្នុងស្រុកខ្មែរខ្លះដែរស្រុកខ្មែរខ្លះគឺពេលខ្ញុំមកហ្នឹងខ្ញុំទុកវីតាមីនច្រើនមួយចំនួនដែរចាអឺដើម្បីឲ្យបងប្អូនកំងខ្ញុំទៅចាកំងចង់បានអីប្រាប់នឹងមកណាហើយឆាតបងប្អូនត្រូវតាក់ទងទិញវីតាមីនខ្ញុំរបៀបម៉េចចាគឺបងប្អូនឆាតតាម Telegram ណាខ្ញុំផ្លេចដាក់លេខទូរស័ព្ទណាគឺញ៉េះអានឹងជាវីតាមីនខ្ញុំដាក់ពីចងាយបន្តិចព្រោះនៅក្នុង TikTok វាគាត់នេះហ่ะអឺគាត់តឹងរឹងណាពេលវីតាមីនខ្លះឬក៏ផលិតផលខ្លះអត់ឲ្យយើង show ទេណាដោយសារ TikTok វាជាក្រុមហ៊ុនបោះចិនណោះអញ្ចឹងវាតឹងរឹងរឿងឥវ៉ាន់ណាពេលឥវ៉ាន់ខ្លះបោះចិនឥវ៉ាន់ខ្លះអីវារឹសមុខវាអត់ឲ្យយើង live អញ្ចឹងវាបិទថាជាប់ច្បាប់របស់វាអីអញ្ចឹងទៅប៉ុន្តែបើ Facebook អី YouTube អីអត់បញ្ហាទេសម្រាប់វីតាមីនឬក៏ skin care លាបស្បែកលាបអីចាបងប្អូនអាច live បានមកហឹងណាហ្នឹងហើយអញ្ចឹងTikTok វារៀងតឹងរឹងជាងបន្តិចចឹងហើយបានខ្ញុំអត់ show បង្ហាញអំពីវីតាមីនអីច្រើនព្រោះយើងអត់ដឹងថាវីតាមីនខ្លះវាជាប់នេះវាដូចខ្លាញ់ត្រីខ្លាញ់អីវាមិនឲ្យយើង live ចឹងណាចឹងវា live ទៅវាជាប់វីដេអូយើងចឹងណាអូខេថ្ងៃនេះបងប្អូនចង់ទៅចែកគ្នាពីអីគេជាមួយខ្ញុំmulti microphone sitting like itខ្ញុំថាទៅយកនេះមកនិយាយ baby ah give me a microphone យក microphone ដាក់សិនដើម្បីនិយាយច្បាស់តិចខ្ញុំឃើញបងប្អូនចុច like ហើយនិង share ចូលចិត្តអាវីដេអូខ្ញុំស្លៀក bikini នៅកោះអ្នកក៏ឲ្យខ្ញុំដាក់ចម្រៀងបរទេសហើយវីដេអូ short clip មួយឃើញចូលចិត្តអាហ្នឹងនាំមានแชร์ like យ៉ាងច្រើនហើយ send message មកខ្ញុំអាហ្នឹងទៀតមកខ្ញុំស្លៀក bikini ទៅស្អាតមែនអាហ្នឹងអឺម៉ាយូទេមែន bikini ទេណាបើស្លៀក bikini ស្អាតជាងហ្នឹងទៀតប៉ុន្តែថ្ងៃនោះប្រាំងច្រើនពេកនៅកោះតាគៀវហ្នឹងណាចាតែបងប្អូននៅកោះតាគៀវនឹងបរទេសច្រើនណាស់ជាភាសាពួកប្រាំងហើយនឹងនិយាយមែននេះច្រើនមែនតើហើយចឹងស្រីស្រីបោះប្រាំងហ្នឹងគេស្លៀកប៊ីគីនីដែរប៉ុន្តែថ្ងៃហ្នឹងជាថ្ងៃគេរើសសម្រាមពួកហ្នឹងគេរើសសម្រាមនៅកោះតាគៀវនឹងច្រើនមែនតើហើយខ្ញុំអត់ចង់ស្លៀកអាហ្នឹងវាសັດអីនោះខំពេកចឹងវិញមកខ្ញុំស្លៀកប៊ីគីនីរើសសម្រាមហើយម្យ៉ាងវាចេះដោយសារថតប៊ីគីនីទៅ Facebook ឬក៏ TikTok វាប្រកាន់យើងហើយយើងរៀងសិចស៊ីពេកគេឲ្យផុសអញ្ចឹងបានខ្ញុំស្លៀកបានធំតម៉ៃយោនឹងក៏ប៉ិតខ្ញុំដាក់ប៊ីគីនីទៅស្លៀកទេប៊ីគីនីខ្ញុំមួយពីរនោះនៅកោះណាថ្ងៃចាំបន្តិចបងប្អូនញ៉ាំបន្តិចណាបិទទ្វារសិនអឺប៉ិតអីវ៉ាន់ខ្ញុំមកពីទិញតាមអនឡាញច្រើនណាខ្ញុំដាក់ខ្ចប់ទៅវីតាមីនណាដាក់ខ្ចប់ទៅស្រុកខ្មែរហើយអាទិត្យហ្នឹងអីតែអត់ខ្ចប់ទាំងអស់ទេខ្ចប់ខ្លះទុកខ្លះបងប្អូនណាខ្ចប់ខ្លះទុកខ្លះបើបងប្អូនណាត្រូវការវីតាមីនអីឆាតមកចន្ទាមកតាម Telegram ណា Telegram ខ្ញុំបូកក្បាល855នៅស្រុកខ្មែរណា add ក្បាល Telegram នៅស្រុកខ្មែរទៅស្រួលបន្តិចហើយ066 694 3710ណា066 694 3710គឺក្បាលរបស់ Medphone បើបងប្អូនអាចទេចូលបងប្អូនប្រុសខ្ញុំអ្នកលើកទេក៏អត់សូវដឹងអីទេនិយាយណាបើ add Telegram គឺ connect មកខ្ញុំផ្ទាល់តែម្ដងលេខហ្នឹងណាច
ចាអេត Telegram មកចង់បានអីវីតាមីនឬក៏សួរនាំលេងអីជាមួយចិនដាអាចអេតតាមនឹងឬក៏អ្នកណាចង់ញ៉ែបងចិនដាក៏អេតតាមនឹងបានដែរណាមិនដែរពូមីននៅក្នុង TikTok មានអ្នកសុំស្នើច្រើនណាបញ្ញាបេះដូងមកច្រើនណាបងដឹងតែបងមានពេលលេងឆាតជាមួយអាយបង sorry ណាសុំទោសហើយមួយទៀតបងប្អូនអាចឆាតតាម Facebook Messenger អ្នកណាលេង Facebook មាន Messenger អាចឆាតតាម Messenger មកចង់ទិញអីវ៉ាន់ខ្ញុំចង់ពិគ្រោះជំងឺចង់ពិភាក្សារឿងសុខភាពសុខភាពផ្លូវពេទ្យឬមួយក៏ចង់ពិភាក្សារឿងវិបត្តិផ្លូវចិត្តប្តីមានស្រីប្រពន្ធអត់ឲ្យប្រពន្ធដេកបន្ទប់ផ្សេងអីហ្នឹងអាចភាសាបានជាភាសាឥឡូវវិបត្តិធ្ងន់ធ្ងរនៅស្រុកខ្មែរអា friend ខ្ញុំមួយចំនួនប្តឹងស្រីស្រីប្តីខូចប្តីមានស្រីអើយខ្ញុំពិបាកចិត្តជំនួសគាត់អត់ដឹងទៅពីគ្រូមួយណាគាត់មកពីគ្រូមួយខ្ញុំប្តីខូចអាមានស្រីដើរលេងក្រៅឥឡូវកំពុងមេរោគអេតឆ្លងរាតត្បាតពេញហ្នឹងនាំគ្នាអត់ភ័យអត់ខ្លាចប្រយ័ត្នឆ្លងអេតអាប្រុសប្រុសអាដើរមានស្រីខាងក្រៅស្រីកំណានឬក៏ស្រីលេងសើចក៏ដោយតើអត់ពាក់ស្រោមអនាម័យឥឡូវជំងឺអេតឆ្លងការឡើងឆ្លងខ្លាំងណាស់មានដឹងទេឡើងទៅដល់ 45% ណារាល់ស្ត្រីពោះធំពេលទៅពិនិត្យពោះនៅមន្ទីរពេទ្យណាគឺគេត្រូវបូមឈាមអូតូម៉ាទិកហើយក្រសួងសុខាភិបាលយើងបានជំនួយពីអង្គការសុខភាពពិភពលោកមកផ្ដល់ជំនួយក្នុងអ្នកជំងឺម្នាក់ឲ្យ3ដុល្លារសម្រាប់បុគ្គលិកសុខាភិបាលដែលឲ្យយកទៅគ្រប់គ្រងឲ្យបូមឈាមមើលថ្លៃរយៈទីថ្លៃអីហ្នឹងបូមឈាមមើលអេតអូតូម៉ាទិកឲ្យតាស្ត្រីពោះធំហើយនឹងពពោះគ្រោះថ្នាក់ចរាចរណ៍ចូលមន្ទីរពេទ្យដោយបន្ទាន់អីហ្នឹងគឺត្រូវតែបូមឈាមមើលជំងឺអេតហ្នឹងជាអូតូម៉ាទិកតែម្ដងហើយបងប្អូនត្រូវដឹងក្នុងចំណោមបូមឈាមមើល20 30នាក់គឺមានអ្នកជំងឺកើតអេត3 4 5នាក់ហើយប្រយ័ត្នណាគឺកើនឡើងសបើមិនណាជំងឺអេតឆ្លងកំហុកលឿន2ឆ្នាំនេះហើយនឹងអាចឆ្លងខ្លាំងទៀតនៅឆ្នាំនឹងហើយឆ្នាំក្រោយដោយសារយើងគិតថាជំងឺអេតវាអស់ទៅអញ្ចឹងនាំគ្នាមានស្រីខូចខិលខាងក្រៅរួមភេទមានដៃគូច្រើនហើយអត់ការពារជាពិសេសគឺអត់ពាក់ស្រោមអនាម័យហើយមានដៃគូកាន់តែច្រើនឥឡូវឃើញប្រុសប្រុសមានស្រីច្រើននេះស្រីស្រីទឹកភ្នែកទេចាឥឡូវស្រីហើយប្រពន្ធហើយទឹកភ្នែកហ្មងបងខ្ញុំច្រើនគ្នាណាព្រោះនៅតែខូចចឹងមិនដឹងអ្មាច់ទេថ្ងៃណាមិនអស់ខូចទៅកាត់មេនឹងចោលយ៉ាងម៉េចឆ្ងល់ដែរធ្វើដូចពាក់មកខ្ញុំមើលខ្ញុំទៅស្រុកខ្មែរ3ខែគាត់មានខូចរោសីក្រៅឯណាធ្វើចឹងតិចមើលអួតតិចចុះតិចអត់ជឿជឿអត់លុយជឿអត់ថាពាក់ខ្មៅគាត់មានទៅរោសីក្រៅជឿហ៎បាត់ជឿខ្ញុំហៅគាត់មកពាក់មកសួរខ្ញុំបាញ់ទឹកនេះមុខសិនឲ្យវាបជាមុខអញ្ចឹងមុខហ្នឹងនេះទឹកផ្កាកលាបចាទឹកផ្កាកលាបអញ្ចឹងមុខណាចាបាញ់មុខឲ្យបាញ់សក់បានទៀតអាហ្នឹងបាញ់ទៅអញ្ចឹងសក់ដែរគេធ្វើពីផ្កាកលាបអានេះចូលព្រៃអត់កាហាយតែដោយសារខ្ញុំលាបឡេមុននឹងខ្ញុំលាបឡេដល់បាញ់តែទឹកឡេហ្នឹងវាសក់ចូលភ្នែកទៅវាកាហាយនឹងឡេក៏ប៉ិតទឹកហ្នឹងអត់ដែរកាហាយអូខេធ្វើធំធើតិចហ៎ប្រុសចាកុំមករបៀបមានស្រីមានអីច្រើនអត់ពាក់សមណាមកអីឆ្លងឆ្លងអីដែរទី1បែកបាក់គ្រួសារអត់មានសុភមង្គលទេឆ្លោះគ្នាលែងគ្នាដណ្ដោះធាននៅហ្នឹងហីកុំធ្វើមើលឲ្យដូចប្តីចន្ទាលែងចោលហ្នឹងពេកប្តីចន្ទាលែងចោលមានស្រីខូចខ្លាំងគាត់ខូចពេកខ្ញុំលែងចោលតើគ្មានឪតឡាការម៉ែអាតឡាការណាកុំយករែងដែរខ្ជិលណាធ្វើឲ្យខ្ញុំយំទឹកភ្នែកកាត់ទុករងថ្ងៃអីនោះគេថាស្រួលតែក្តោអស្រួលតែក្តិតចិត្តមិនស្រួលអីនោះខ្ជិលហ្មងអូខេងខេងខេងកំពុងមើលខ្ញុំអូនអូនទៅណាអស់ហើយចាតើឥឡូវខ្ញុំឡាយបន្តិចអាខ្ញុំមាន CO Q10 ដែរ CO Q10 នេះខ្ញុំលក់នឹងឯងមកកំប៉ុង60ដុល្លារវាមាន120គ្រាប់ជួយស្បែកស្អាតជួយបេះដូងចាជួយទៅសាយឈាមរត់ហ្នឹងហើយហើយ
នឹងជួយសម្រស់ណាជួយសម្រស់ជួយស្បែកស្អាតញ៉ាំទៅស្បែកមានសំណើមហើយបេះដូងយើងខ្លាំងធ្វើការងារអត់ហត់ជួយដល់ចង្វាក់បេះដូងយើងឲ្យរឹងមាំហើយការពារទប់ទល់នឹងជំងឺបេះដូងចាហើយមួយទៀតឡៃប្រព័ន្ធឈាមរត់ចាប្រព័ន្ធឈាមរត់ក៏ជួយប្រព័ន្ធឈាមរត់យើងឲ្យល្អដែរណា COQ10 ខ្ញុំមានអាស្ពីរីនណាបងប្អូនណាចាអាស្ពីរីនហើយនឹងពពួកនេះក៏ខ្ញុំមានដែរប្រូបាយតិកណា complete digestion ប្រូបាយតិកជួយពវៀនក្រពះហ្នឹងហើយញ៉ាំជាមួយថ្នាំក្រពះនិចជុំក៏ខ្ញុំមានដែរនៅស្រុកខ្មែរតានេះទៅផ្ញើទៅស្អែកខ្ញុំវាយកេះឡើងយន្តហោះប្រហែលជា2កេះស្អែកខ្ញុំវាយ2កេះថ្ងៃច័ន្ទថ្ងៃអង្គារខ្ញុំវាយមួយកេះទៀតព្រោះជើងយន្តហោះការដឹកអីវ៉ាន់របស់ពួកខ្ញុំថ្ងៃសៅរ៍ចេញមួយជើងថ្ងៃអង្គារចេញមួយជើងអញ្ចឹងណាងមួយអាទិត្យខ្ញុំអាចផ្ញើ2ដងបានអញ្ចឹងណាចាអាស្ពីរីនសម្រាប់យើងវ័យចាស់ចាស់ដែលមានជំងឺលើសឈាមទឹកនោមផ្អែមញ៉ាំការពារកុំឲ្យមានកំណកឈាមនៅក្នុងសរសៃដែលវាទៅស្ទះសរសៃទូចទូចទៅស្ទះដល់សរសៃខួរក្បាលព្រោះអ្នកជំងឺលើសឈាមនិងអ្នកជំងឺទឹកនោមផ្អែមសម្រាប់យើងវ័យចាស់ដែលកើតទឹកនោមផ្អែមជាយូរឆ្នាំលើសពី5ឆ្នាំទៅឈាមយើងច្រើនមានកកឈាមយើងកកហើយនឹងអ្នកជំងឺលើសឈាមគឺគ្រោះថ្នាក់នឹងការដាច់សរសៃឈាមដោយការស្ទះទសាឈាមកកទូចទូចហ្នឹងវាធ្វើឲ្យមកក្រិនឬក៏រលួយសតបបេះដូងឬក៏សាច់ដុំរបស់បេះដូងចាដោយសារការចិញ្ចឹមឈាមត្រឡប់មកបេះដូងវិញហ្នឹងវាអត់បានគ្រប់គ្រាន់អញ្ចឹងហើយយើងញ៉ាំអាស្ពីរីនទី1ដើម្បីការពារកុំឲ្យឈាមយើងកកឲ្យឈាមយើងរាវហើយកុំឲ្យស្ទះសរសៃទៅដាច់សរសៃឈាមដែលយើងហៅថាជំងឺ stroke ដែលមកពីយើងឡើងឈាមសម្ពាធឈាមតង់ស្យុងហ្នឹងម្ដងណាហើយទី2ជួយសាច់បេះដូងស្ទប់បេះដូងរបស់យើងឲ្យមានឈាមចិញ្ចឹមគ្រប់គ្រាន់ដើម្បីការពារកុំឲ្យយើងរលួយស្លោកស្ទប់បេះដូងណាហ្នឹងហើយអាស្ពីរីនហាមប្រើក្នុងករណីដែលមនុស្សមានឈាមអត់កកណាមានប្រវត្តិនៃជំងឺឈាមមិនកកឬក៏ពូជសន្តាននៃគេមានហ្សែនរបស់យើងណាអ្នកជំងឺដែលឈាមអត់កកភាគច្រើនមកពីពូជដំណងពូជណាហើយឈាមអត់កកចេញមកសញ្ញាថាយើងអាសាឈាមចាញ់ថ្មីយើងអាសាមុតដៃមុតជើងហើយឈាមក្របាត់ចាយើងអាសាមានជុះមកឈាមក្អួតមកឈាមចាដោយសារយើងអលិកពេះតិចតួចឈាមនឹងវាហូរអត់បាត់អញ្ចឹងទៅវាបណ្ដាលឲ្យមានឈាមរហូតក្នុងក្រពះធ្វើឲ្យក្អួតមកឈាមឬក៏បាត់ជើងធំអីហ្នឹងជុះមកឈាមករណីដែលមានការហូរឈាមនៅក្នុងសរីរាង្គរបស់យើងដោយសារយើងមានប្រវត្តិជំងឺឈាមអត់កកឬក៏យើងជាអ្នកជំងឺឈាមអត់កកហាមមិនឲ្យប្រើអាស្ពីរីនទេព្រោះអាស្ពីរីនញ៉ាំទៅធ្វើឲ្យឈាមយើងរាវពេលណាឈាមយើងរាវយើងប្រើអាស្ពីរីនហើយយើងមានជំងឺឈាមអត់កកទៀតឈាមគេហៅថាឈាមរាវឈាមអត់កកទៀតញ៉ាំអាស្ពីរីនទៅគ្រោះថ្នាក់ធ្វើឲ្យយើងមានការហូរឈាមអត់បាត់ណាโอเคយល់នៅចាអញ្ចឹងសម្រាប់វ័យចំណាស់ចំណាស់អាចពិភាក្សាសិនមុននឹងលេបអាស្ពីរីនទៅជួបគ្រូពេទ្យក៏បានចាពិភាក្សាមួយចណ្ដាក៏បានណាហើយអាស្ពីរីនទិញពីអាមេរិកទៅអត់ឈឺក្រពះអត់អីទេហើយជាអាស្ពីរីនដែលញ៉ាំទៅសុខភាពអត់ឲ្យអាលិកក្រពះទេអត់ឲ្យជូរក្នុងក្រពះទេដោយថាអាស្ពីរីនគេធ្វើនៅនេះល្អប៉ុន្តែបើអាស្ពីរីនទិញនៅស្រុកខ្មែរមានតម្លៃធូរមែនប៉ុន្តែញ៉ាំទៅរៀងជូរជូរហើយឈឺក្រពះអាស្ពីរីនដែលយើងយកមកប្រើក្នុងករណីដែលខ្ញុំនិយាយខាងលើគឺជាអាស្ពីរីនដែលយើងប្រើលេខ81មីលីក្រាមរបស់ខ្ញុំនេះណាលេខ81មីលីក្រាមបងប្អូនអាចរកលេខ75លេខបានចាប៉ុន្តែកុំលេបលេខ100អីវាធំពេករៀងឆ្អល់ពោះប៉ុន្តែបើអាស្ពីរីនពីអាមេរិកទៅលេខ100ក៏ញ៉ាំបានដែរប៉ុន្តែសម្រាប់ខ្ញុំ research ជ្រាវជ្រាវលេខដែលល្អបំផុតគឺលេខ81មីលីក្រាមហ្នឹងហើយណាយល់ហើយណាមានចម្ងល់អីឆ្ងល់អាចស៊ូក្នុង comment ឬក៏ចាំឆាតតាម Telegram ចាវៃក្បាលបូក855ក្បាល Cambodia 855ហើយ066 6947 10កត Telegram ណាហើយនឹងឆាតមកចិនដា Organic Hair ចេះទៅសេភាសាបារាំងភាសាអង់គ្លេសឬក៏ចិនដាហាក់ណាអំបាច់ទៅដា Healthy Life ឯណា
ដែល healthy life គឺជាផេកដែលខ្ញុំកំពុងផ្ទុះ live វីដេអូនៅលើពលានយន្តហោះហ្នឹងហើយគឺជាផេករបស់ខ្ញុំដែរដា healthy life ហាហើយផេកដែលធំជាងគេចិនដា organic health ហើយនឹង personal account ចិនដាហាក់វាយចូលមកចិនដាហាក់គឺស្រួលឆាតជាងដែរវា personal account ណាអូខេអើឡូវមានអីច្រើនទៀតណោះអាស៊ីតអុយរិកវីតាមីន B complete អីក៏មានហើយនឹងខ្លាញ់ត្រីខ្លាញ់បកគីអីក៏មានដែរអញ្ចឹងចិនដាមិនអាចរាយរាប់អស់ទេផលិតផលរបស់ខ្ញុំចាសំខាន់ឲ្យបងប្អូនឆាតមកខ្ញុំវិញបើសិនជាចង់បានអីណា Hygro Maximizer ព្រោះពោះកូនក្មេងក៏មានដែរណាក្មេងក្រោម12ឆ្នាំលើ12ឆ្នាំតិចតួចណាគឺញ៉ាំបានទាំងអស់មាន2ប្រភេទណាពលុតពោះណាអានោះមួយទៀតអាមានពពួកសាន់ស្គ្រីមណាស្រុកខ្មែរយើងក្តៅឆេះឆេះមេឃហ្នឹងគឺលៀបលេខាពីក្តៅថ្ងៃផងលោកម្ចាស់មួយចន្ទាទៅប្រឹងលេខាពីក្តៅថ្ងៃណាបើអត់ប្រឹងវិញងាប់មុខគ្មានបានប៉ុណ្ណេះប៉ុន្តែស្បែកដៃស្បែកជើងខ្មៅឡើងខ្លោចលៀបដែរប៉ុន្តែអាវវីលខ្ញុំទៅខ្ញុំពាក់អាវដៃវែងចេះអត់បានតែមកនេះពាក់បាននៅក្នុងផ្ទះក៏ពាក់បានដោយសារនៅនេះអាកាសធាតុត្រជាក់ជាងនៅស្រុកខ្មែរហើយទើបមកពីស្រុកខ្មែរបំរែមរួអាក្តៅត្រជាក់ហ្នឹងវាអត់វានៅនេះឡើយអញ្ចឹងនៅក្នុងផ្ទះខ្ញុំក្តៅខ្ញុំជន់ពាក់តែចូលដេកដោះចេញហ្នឹងអាវក្រៅនេះអត់ដេកអញ្ចឹងឯងស្អោះក្នុងផ្ទះត្រជាក់បើកម្ដៅ20 22ដឺក្រេនៅក្នុងផ្ទះចា22ដឺក្រេបើយើងគិត Fahrenheit វិញបើកម្ដៅ71 72 Fahrenheit 3 complete បូកសេណាវីតាមីន B complex នេះល្អបំផុតខ្ញុំមាននៅស្រុកខ្មែរអាផ្លាក់ពោះខៀវសម្រាប់ជួយការស្ពឹកស្ពន់រួយដៃជើងអីហ្នឹងចាញ៉ាំទៅអ្នកដែរទៅសៃនេះខ្វះវីតាមីន B អងចាក់ឲ្យស្ពឹកឲ្យស្ពន់រួយឲ្យស្ពឹកដៃស្ពឹកជើងចាក់មកឆ្អឹងផាចាក់មកឆ្អឹងតកៀកឬក៏ចាក់ទៅដល់ម្រាមជើងឬមួយក៏ចាក់មកដល់ម្រាមដៃចាក់ឆ្អឹងផាឬក៏ឆ្អឹងបោះដៃផុតគឺជាសញ្ញានៃការខ្វះវីតាមីន B អងឬក៏តសៃនេះយើងខ្វះដោយវីតាមីន B complex ហ្នឹងអញ្ចឹងយើងញ៉ាំវាត្រឡប់ទៅវិញទៅវានឹងបាត់អាការៈហ្នឹងហើយវាជួយយើងមានកម្លាំងហើយវាធ្វើយើងស្រួលគេងលក់ទៀតយើងវ័យចាស់ពេលណាយើងខ្វះ B អងគឺមាននៅក្នុងក្របធញ្ញជាតិណាហើយមួយទៀតគឺមាននៅអង្ករសម្រោគអង្ករដំណើបអង្ករខ្មៅអីហ្នឹងគឺមានវីតាមីន B អងច្រើនណាស់សណ្ដែកដីអីហ្នឹងគឺជាសណ្ដែកដែលមានសបកសបកហ្នឹងសិតតែវីតាមីន B អងច្រើនអញ្ចឹងបើយើងញ៉ាំអង្ករសម្រោគល្អជាងញ៉ាំអង្ករសអង្ករសបកអស់អត់មានវីតាមីន B អងទេចាស់ពីដើមគាត់ហូបកន្ទក់ចាដូចជ្រូកអញ្ចឹងញ៉ាំកន្ទក់ចាហ្នឹងហើយកន្ទក់ហ្នឹងហើយជាវីតាមីន B អងសុទ្ធតែម្ដង 100% អញ្ចឹងយើងត្រូវញ៉ាំ B កុំភ្លេចត្រឡប់ទៅវិញទៅដោយសារយើងខ្វះអាជាតិកន្ទក់ខ្វះ B អងហ្នឹងហើយធ្វើឲ្យយើងគេងអត់សូវលក់ទេចាស់ទៅគឺនៅក្មេងអត់អីទេប៉ុន្តែចាស់ទៅត្រូវការវីតាមីនអស់ហ្នឹងបើមិនមានគ្រប់ទេយើងខ្លាចតែជាអ្នកជំងឺដែលចុកស្ពន់រួយដៃជើងដែលគេហៅថាស្យ៉ាតិចតសៃនេះវារលាកដោយសារការខ្វះវីតាមីនពពួក B ជាពិសេសគឺ B អងណា B6 B9 B12 អីហ្នឹងដល់អញ្ចឹងទៅគេទៅជាជំងឺស្យ៉ាតិចគឺជាជំងឺរលាកសរសៃនេះណានឹងរឿងមួយហើយរឿងទី2ទៀតគឺការគេងលក់អត់ស្កប់ស្កល់ពេលណាខ្វះវីតាមីន B អងយើងគេងភ្ញាក់គេងឈ្នះហើយគេងខ្រលក់ទៀតហើយគេងលក់អត់ស្កប់ទេនៅពេលវ័យយើងចាស់យើងនឹងមានអាការៈហ្នឹងអញ្ចឹងហើយចាំបាច់យើងត្រូវញ៉ាំ B អងញ៉ាំកន្ទក់ញ៉ាំកោសម្រោបញ៉ាំគ្រាប់ធញ្ញជាតិអីឲ្យបានច្រើនមិនហើយយើងអត់សូវញ៉ាំទេនៅស្រុកយើងណាហើយអញ្ចឹងទៅយើងអាចញ៉ាំ B complex នេះមួយថ្ងៃមួយគ្រាប់ B complex ណាចាមួយថ្ងៃមួយគ្រាប់ហើយមាន B complete 51ទៀតយើងអាចញ៉ាំ2គ្រាប់ក្នុងករណីណាដែលអ្នកណាខ្វះ B អងអីច្រើនអាចញ៉ាំ2សិនទៅក្នុងមួយខែដំបូងហើយចាំថយនឹងញ៉ាំ1វិញញ៉ាំមួយគ្រាប់ជារៀងរាល់ថ្ងៃវាមាន B complete book C នោះនឹងហើយស្រាប់នៅស្រុកខ្មែរខ្ញុំមានដែរម៉ាក brand ខុសនឹងណាអានេះគឺសិតតែ brand ឲ្យខ្ញុំលក់មុនហើយបណ្ដាគាត់ថាវាអស់ខ្ញុំទិញអត់តន់ឥឡូវទិញចាប់ដើមទិញយកទៅផ្ញើស្រុកខ្មែរទៀតណាអានេះ sunscreen ហីបងប្អូន sunscreen លាបស្បែកហ៎ស្រុកខ្មែរយើងក្តៅមែនតើបងប្អូនលាប sunscreen ណា sunscreen ខ្ញុំមានច្រើនមកលៀនច្រើនហ៎បងប្អូនអាចឆាតមកខ្ញុំបើចង់បាន sunscreen ល្អល្អពីអាមេរិកទៅណាមិនចេះខ្វះទេមានតម្លៃ35យ៉ាឃើញទេយ៉ា
lip mok lip ma tu khluon a pu na lip mok yim prab tha lip mok na ne am khlas tiet aich lip mok hai lip khluon ban tiet na tip thom thom jeung yo tau chnaing banai ba ne na hien thlai rư ko jeung rieng mien chivithiep kran ba bong boun teing a lip mok phseing tau teing a dop thom samrab lip dai lip jeung tau vi lo pu ke thoe ma lip mok ke special jeung doi a ni sat samrab lip mok ba ni cha ka pe kamdau thngai 50ฟารันไฮด์มีวิตามินเอมีวิตามินจำสบายมุกติดจังกรมโยเวียตะลิบได้จึงคือทาขาดอ๋อลอยเฉินนะสำหรับลิบมุกลิบกระกอมาคือจำสบายมุกเยอะสะอาดติดนะอันนี้ทลายยามาติดโจซายสบายตุ่นจังนะจ้าคือโดยซาเวียทลายปุ่นนี้ทลายยะวิมให้อันนี้ตาสามปรามเองนะเฮียนี้อันนี้สามปรามเองเฮียนี้ดอกหลังท่อมจริงขนาดចឹងបងប្អូនឲ្យដឹងឲ្យដឹងថារបៀបលេកាហ្វេដៅថ្ងៃវាចឹងណាចាអាណាល្អ special សម្រាប់លេបមុខវាមានអីចឹងមុខវាថ្លៃជាងហ្នឹងណាអាណាគេធ្វើមកលំអមលំសម្រាប់លេបមុខបានលេបខ្លួនបានគឺវាធូរថ្លៃជាងហើយសួរថាលេបបានទេបងចន្ទាបងចន្ទាវិញហ៎លេបតាថោកថោកលំអមហ្នឹងមិនដែរសើលេបអាល្អអីណាស់ណាទេអាល្អហ្នឹងទុកលេបមុខអីទេហើយពេលខ្លះអាលេបនឹងអាធូថ្លៃលៀបមុខផងលៀបដៃផងបានដូចគ្នាមើលមុខខ្ញុំអត់ដែររោលទេឃើញទេដល់ខ្ញុំមុខខ្ញុំអត់ចាំបាច់តាថ្លៃហោះមេឃបានលៀបឯងអត់ចឹងឯងណាហ្នឹងឯងអញ្ចឹងបងប្អូនតានីថាលៀបបានទាំងមុខទាំងដៃអីបានណាយើងមិនសូវមានលុយយើងលៀបចឹងចឹងទៅលៀបអា35អីចឹងទៅ brand មកណានៅជ្រោះជីណាក៏ល្អដែរណាក៏ល្អដែរហើយនេះសិតតែ brand ដែលខ្ញុំធ្លាប់លៀបដែលបងប្អូនឃើញខ្ញុំដើរលេងកាន់អាហ្នឹងយ៉ាពួកអាហ្នឹងចាខ្ញុំដាក់អាកាមេរ៉ា selfie បងប្អូនមើលអត់សូវឃើញអសវាណាវាបិជ្រះណាអានេះនៅ Trojina ឃើញទេ70 Fahrenheit តម្លៃ35ណា35ដូចគ្នាណាអរនៅ Trojina ជាទីបនៅខាងក្នុង brand នេះសុទ្ធតែទិញវាអាមេរិកណាបើបងប្អូនទិញនៅស្រុកខ្មែរអីប្រឡំពីថៃមករបស់ខ្លាំងខ្លាយណាប្រយ័ត្នណានៅ Trojina ណាបើនៅស្រុកខ្មែរទិញនៅតាណាតណៃអត់ស្គាល់ប្រភពអ្នកយកចូលពីអាមេរិកច្បាស់លាស់កុំប្រាជាពិសេសនៅ Trojina របស់ថៃខ្លាញ់ខ្លាយមិនលៀនដងណាលៀបទៅអត់ល្អទេច្រកនៅកន្លែងព្រំបតុលខ្ចប់ធ្វើការវិកខ្ចប់នៅប្រទេសវៀតណាមអីចឹងទៅនៅត្រូជីណាប្រយ័ត្នណាចាបងប្អូនដែលមើលព័ត៌មានគេប្រកាសខ្លាញ់ខ្លាយនៅត្រូជីណាថៃអ្នកប្រកាសតែម្ដងណាផលិតផលនឹងអត់ច្រកនៅថៃទេលួចច្រកនៅព្រំបតុលខ្មែរថៃហើយយកមកលក់ចូលស្រុកខ្មែរហើយប្រកាសថាបោះថៃណានៅត្រូជីណាអញ្ចឹងកុំប្រានៅត្រូជីណាលើកលែងតែគេទិញពីអាមេរិកតលដូចចណាអញ្ចឹងចាំប្រាណាន ៅត្រូចណាជា brand បងអាមេរិកទេគាត់ថាវាទៅតឡើងក្រុមហ៊ុននៅថៃអីតែគុណភាពចាញ់បងអាមេរិកដាច់ណាទោះបីធ្វើនៅថៃក៏ដោយរបស់គេធ្វើនៅទីផ្សារអាស៊ីគឺគុណភាពទីផ្សារអាស៊ីតម្លៃទីផ្សារអាស៊ីតែគេធ្វើនៅអាមេរិក brand ដូចគ្នាប៉ុន្តែគុណភាពរបស់ប្រជាជនអាមេរិកតម្លៃរបស់ទីផ្សារប្រជាជនអាមេរិកតម្លៃក៏ថ្លៃជាងគុណភាពក៏ថ្លៃជាងដែរយល់ទេដូច Channel អញ្ចឹងណាបងស្គាល់ channel ដែលលក់នៅស្រុកខ្មែរ channel ធូធូថ្លៃថោកជាង channel ទិញពីអាមេរិកទៀត channel blue ដូច channel នៅនេះ290អាដបធំជិត300ដុល្លារទាំងតាក់ទាំងអីគឺ300ដុល្លារជាងហងតុង320គេលក់នៅស្រុកខ្មែរតែ250សួរថា channel អី channel មកពីថៃហ្នឹងណា blue ដូច channel ដែរនៅថៃគេធូគេធ្វើនៅក្រុមហ៊ុន channel មែនតែគេធ្វើនៅថៃតម្លើងនៅថៃតែគុណភាពដូច channel ធ្វើនៅថៃបាញ់មកអត់ក្អូបអត់ឈ្ងុយអត់ជាប់ក្លិនល្អដូច channel ផលិតនៅអាមេរិកទេហើយតម្លៃវិញគឺថោកក្រោះថោកខុសត្រូវគ្នាឡើង100ដុល្លារអញ្ចឹងបានបងប្អូនខ្លះអត់យល់ទេថាអូយគេលក់ channel ហើយអ្នកហ្នឹងយកពីថៃមកហ្នឹងគេសិតប្រូថាយកពីអាមេរិកដើម្បីគេលក់បានដាច់ហើយលក់បានធូរទៀតក៏ប៉ិតគុណភាពខុសគ្នាការដឹកទឹកអបពីអាមេរិកទៅអត់មានការងាយស្រួលទេជិះយន្តហោះតម្លៃមិនដូចការដឹកលេឬក៏វីតាមីននេះខុសគ្នាណាគ្រឿងអាជាតិយន្តហោះអកុលហ្នឹងគ្រឿងទឹកអបហ្នឹងវាធ្វើឲ្យផ្ទុះអញ្ចឹងតម្លៃបើគេដឹកថ្លៃណាស់ហើយគេអត់ឲ្យដាក់ទៅច្រើនទៀតលើកលែងដាក់តាមកប៉ាល់រៀងបានច្រើនគួសមប៉ុន្តែតាមកប៉ាល់ក៏អាចផ្ទុះដែរការដឹកទឹកអបនេះមួយមានច្បាប់ច្បាស់លាស់ក្នុងការដឹកហើយអត់ដឹកបានច្រើនទេចឹងភាគច្រើនអ្នកលក់ទឹកអបមិនអាចជួញដូរទឹកអបពីអាមេរិកយកទៅលក់នៅស្រុកខ្មែរងាយស្រួលទេអត់ទេជួញបានតិចតួអត់មានជួញបានទាំងកុងតឺន័រទៅលក់ឯងយកទៅអត់បានទេដោយសារគេអត់ឲ្យដឹកទេខ្លាចវាទុះតាមកប៉ាល់ដោយតាមយន្តហោះក៏ដោយទឹកអបអត់អាចដាក់ច្រើនបានទេអញ្ចឹងណា
bữa lê bữa anh chế việt ấy chẳng tiếp xa rồi không ai channel pin tắt pin đây chứ channel vô bị thay màu cũng chưa kê ná tha channel vô bị mệt nhá hay tầm lại thầm pi hồi chiên ấy nè là ngày phụ mạ nhau mất phẹ nhau bong phụ ôn nhau má ơi hay kê nè lụa đố kê mình là ngốn ghê kê đăng bong phụ ôn chào kê pro tha channel bom rạch tớ gặp bắt channel bó thầy nhóm research nhóm đi nhóm tính pra channel blue đưa channel làm pi hồi cao tăng bong phụ tạ tiết lang chôn bay hồi chiên ngó phụ tạ nằm rạch hay vô tự lụa nó sọc khám ai tạ pi hồi ha pi hồi pa đấy blue đưa channel xua tha kê hồ si mạch ban chân đánh khi mà nà kê hồ si chân đánh tế lụa tạ lại bắn nóng ngó bạn này cái vô channel bắt hai mà lụa nè tỏ lịch bạp nè anh ấy có lỏ lịch môi đây cà phê cái đại thế ngày nè thế ngày khơi vitamin E ấy cha hay lụa mà ăn sai tập làm là tiếp thông tiếp chôm chưa mày nổ nè thế ngày mong ôn nay những thứ thi giờ năng từ liệp từ nam miền châm bài mục đó liệp tư liệp cò liệp ấy liệp mỗi anh ấy tên tư liệp bàn chu qua cha bộ bong ôn liệp đầy liệp chướng bong phổi ôn công do à thay chân từ liệp đại trường này do bộ anh này chân bong phổi ôn nhóm ai đi comment ở prapi xem đẹp nè đem miên lôi thu thiêu mồm pra lo chân muối xem đẹp liệp một liệp coi máu hay nâng pra tiếp thông thông chứ liệp xem đẹp liệp đại liệp trường bị dương chân từ khèo liệp đại dương á dạ bị dương chân bị ao vi của bà này liệp cà phê cái đầu thay ngay hay bị ao vi lớn tiệt máu rồi sạch sạch chân á nè chà bây giờ thử cầm đào thứ ngay á đại dương có thử liệp lấy cà phê cái đào thứ ngay này khi bò nhà đá từ bay khai mà đọp ní đặt không mọt lấy cà phê cái đào thứ ngay nhom tới nhom pra bay tìm chân ạ à liệp một tụi nó ọt mùi à cái đào chế ọt mùi hay à thông đi ọt mùi nhom pra ọt bay tạm đón không biết sao mà ta nói bị thở lỏng hòm đấy mình đã liệp tỏ đã lên hà cái đào về cái đào một lần dậu dương rồi ok ta lỡ nhóm mơ comment tích ngàn bật like thì nhóm phải nhập từ like nó không thể chân đa o cả nảnh tích để xa friend chạm mười vàng bằng chân đa ta đo mệt thật đặc ai vô mọc là thì friend nhóm chạm mơ nhóm like đây là nâng chạm mơ like lụ vitamin đi chân á nè we are nothing with you on your life nothing keep going. We letting more review know your line TikTok. TikTok is a chân mấy TikTok. Đang ngày user join mình lại join chân này nhưng áp con chân á bong ôn lại bàn mới nhóm hay có ở bàn mình comment ấy chẳng hạn đây chẳng ai chẳng ngó rồi có mình xâm nổi chẳng chạm một telegram ảo ná nâng ai hay nâng facebook rồi nhóm bạm chẳng hình chẳng bán nữa nè nhóm chẳng đá chẳng mịp lìa phần năng sân này nửa ní dục ách châu màu đỏ muối mà tử hay chạm chụp bóng bốn nửa ca lại lực cao ý rưu cô video để nhóm phóp hóa tử nâng á chà lỡ account nẹ đại kia phần lõm thử account nhóm bình nào bóng bốn khơi nhá khơi cái phong nông TikTok share nhom mơ phong nè phố nè TikTok lên TikTok nè thơ account klein klein nâng vô video nhom ta cắt to vô ấy chờ nè thôi nha nè tầng nông á chà ập chế thơ video luôn ai vô ta video cái cắt to nè nhom khơi nhom report tới khi bật video nâng hình chân bong bộ nè đã cho chất sẵn là nhóm chà mơ video nhom nực nông chân đa o cần nếch sở rầy riêng thầy nhom nâng á chà TikTok nhom nâng chung mùi chân chân đá organic sợi riêng hay facebook nhóm có chân đá organic hair nè sợi riêng rồi kia hình chân bậc hơn cái vô video nhóm từ cắt to từ phong nông pay nè nè vì chờ nào video chập chay á bộ nó bị ắt sọt đôi nhom mì bằng phốt scroll bị khổ mớ khơi nhà bao nhóm sọt bao nhom hay video nhóm thơ sệt tại thẩm đập này tì đem đong phủ nhóm video nhóm sệt cắt video ven ven bao nhom à sam sập này tì á video nhóm thơ bờ nó không YouTube hay Facebook sắp tại Sam sắp này tì tặng ở mà pay Pram Sam sắp này tì đời nhưng mà phong nông TikTok cái bạn đã đọc tì trong video nhóm ở đây cầm đọc này tì vậy nè lực là video chụp riêng short clay clay vậy nè bạn thầm tâm môi này tì trong video phía trên phụ năng video bao nhiêu từ cắt to cái này cái nát hay lia chập chai như môi nẹt xin cứ mẹ nó khao bao nhiêu tì bạch mơ quạt để thấy bằng môn ai share mà ở nhóm phong số nhóm report phụ quạt chết thư video cho chất tình lùi kê nơi sử dụng dương ở đằng mà chì
ខ្លាចអីនិយាយចង់ធ្វើវីដេអូនិយាយទៅនិយាយដូចបងចណ្ណាទៅរៀនទៅហ្នឹងហើយយើងចង់ធ្វើពីអីក៏បានដែរមិនបាច់ខ្លាចគេសោកយំទេឲ្យយើងគិតថាយើងធ្វើវីដេអូទៅផ្ទុះធ្វើវីដេអូទៅគេមើលយើងច្រើនហើយយើងអាចមានផលប្រយោជន៍ក្នុងការលក់ដូរអីទៀតក៏ប៉ិតយើងចេះរស់ស៊ីចេញមកខ្លួនឯងចេះធ្វើវីដេអូខ្លួនឯងមានផលប្រយោជន៍ជាជាងយើងទៅលួចវីដេអូគេមកកាត់តវាអត់កំណើតទេគ្មានយូរឆាប់គងគេដឹងទេគ្មានណាមើលទេហើយទី2ទៀតពេលណាដែលគ្រប់គោលការណ៍ក៏អាចក៏មិនអាចរលុយបានដែរណាម្ចាស់គេគេឲ្យវីដេអូនោះវាដូចគេហៅជន់ណាចាជន់ពីរដងអញ្ចឹងម្ចាស់ដើមគេគេរីផតតិចតួចគឺផេកនឹងខូចចោលហើយវីដេអូនោះអត់បានលុយអត់អីទេហើយអាចខូច channel ខូចផេកឬក៏ខូច account ទៀតណាហ្នឹងហើយអញ្ចឹងបានទេណាខ្ញុំចន្ទាជំរាបលាចាំជួបគ្នានៅវីដេអូក្រោយសុខភាពល្អទាំងអស់គ្នាបងប្អូនណាបាយបាយ Yeah, bắt nó lại nha chứ.